ប់ជីវិតយុវជនដែលជួកំពុងចលនារួមសហការសាមគ្គីគៀងកិតអាញាធមូលដ្ឋានស្រុកខេត្តក្រុងកិតពឹងពាក់ដូចចិត្តដងត្រាយគុំត្រូវពលរដ្ឋត្រេកអរសាគរដែលជួបដែលបានកិត្តគូវាស្នារីខ្មែរក្រុងជនបទនិងគុំពលរដ្ឋស្វាគមន៍យុវជនស្ម័គ្រចិត្តសាប់បាយកាកាយលែងភ័យលែងភិតដីមានកម្មសិទ្ធិលែងរត់ទៅណាព្រះរាជាណាចក្រអច្ឆរិយ៍